អំពីស្រ្តីមេអ្នករិទ្ធិគុណបាទខ្លួនយ៉ាងចាស់ដៃពេកនៅទីបំផនមានសកសភីដាច់ចិត្តដាក់ប៉ុន្មានម៉ាត់យ៉ាងខ្លីដូច្នោះថាបងប្អូនជាទីគ្រប់រອບអានបាទស្រ្តីមេអ្នកបានទីគុណចំពោះកញ្ញាមានសកសភីនៅលើបណ្ដាញទំនាក់ទំនងសង្គម TikTok ដោយនាងបានលើកឡើងថាមានសកសភីគឺជាតារាចម្រៀងដែលរក ស្របពេលដែលនាងសុំថត់ជាមួយប่าមិត្តភ័ក្ររបស់នាងមិនឲ្យថត់ជាមួយហើយមិនត្រឹមតែបំណងនាងអាងថាប่าមិត្តភ័ក្រមានសក្កសិទ្ធិបំរុងនឹងធ្វើបាបនាងដោយចងរុញនាងទម្លាក់តមិនត្រឹមតែបំណងដណ្ដើមគលាយនាងញ៉ាំបាយហើយដើកគន្លងបាចានបាយឆ្នាំងបាយរបស់នាងទៀតផង ពេលប៉ុនជាមួយនឹងបញ្ហានេះផងដែរធ្វើឲ្យនាងខឹងសំាយយ៉ាងខ្លាំងបើស្របពេលដែលមហាជនលឺបែបនេះហាក់បីដូចជាមិនជឿតោះទៅសោះបើកន្លែងញ៉ាំបាយធំណាស់កន្លែងកំសាន្តនេះបែជាបាននាងអះអាងថាបើក្រុមមានសុខសុភាដណ្ដើមកន្លែងនាងញ៉ាំបាយទៅវិញយើងងាកមកបាស្ដាប់នៅការបោកស្រាយរបស់មានសុខសុភាវិញម្ដងយ៉ាងមិនដេចទៅដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នៅពេលថ្មីៗគេប្រទះឃើញស្រ្តីម្នាក់មានឈ្មោះនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook គឺស្រីមុច្បាទបានចេញមុខរិះគន់យ៉ាងខ្លាំងៗចំពោះតារាជម្រៀងល្បីឈ្មោះបាទម្នាក់គឺកញ្ញាមីសសូផាស្រ្តីរូបនេះបាននិយាយចចំចំយ៉ាងដូចនេះថា ចង់និយាយអំពីតារាចម្រៀងមានសកសភាជួបផ្ទាល់នៅក្នុងកូលេនឆ្លើយណាស់ចាបើឲ្យរឹកណាស់ឬអើងណាស់បើខ្ញុំស្តាយខ្ញុំស្គាល់ច្បាស់ជាងគេឈ្មោះមានសកសភាគឺมันចរឡំទេរយៈបើគេសុំគេថតជាមួយគេឆ្ល ্লাই មកបើសោះអង្គើយគេថាគេថតមិនបានទេគ្នាបីអ្នកបើម្នាក់កាន់កាមេរ៉ាថតគេឆ្ល ্লাই ថាมันបានទេมันបានទេ ត្រាប់តែមកដល់ក្នុងថ្ងៃទី6ខែធ្នូឆ្នាំ2020នេះបាទគេប្រទេសឃើញនៅលើក ணைய នៃ Facebook របស់មេសុខសភាបានបង្ហោះយ៉ាងដូចនេះថាបាទនាងខ្ញុំសូមអរគុណបាទដល់ពុកម៉ែបងប្អូនក៏ដូចជាអ្នកគ្រប់គ្រងនាងខ្ញុំនិងបងប្អូនមិត្តសិល្បៈកោសិល្បៈការណីទាំងអស់គ្នាបានទាំងក្នុងនិងក្រៅប្រទេសសម្រាប់ការផ្សាយសារការបញ្ចេញជាមតិបាទផ្ដាល់នៅកំឡុងចិននិងការស្រឡាញ់ នៅអ្វីដែលនាងខ្ញុំមានហើយគាំទ្រនាងខ្ញុំតាំងពីដើមរហូតរៀងមកស្របពេលដែលមានបញ្ហាផ្ទុះក្នុងការដឹកគុណលើនាងខ្ញុំក៏បងប្អូននិងអ្នកគាំទ្រទាំងអស់គ្នាជួយចិញ្ចឹមមកបើការពារនាងខ្ញុំនាងខ្ញុំពិតជាសប្បាយចិត្តនិងត្រេកអរខ្លាំងណាស់សម្រាប់អ្នកគាំទ្រពិតប្រកបរបស់នាងខ្ញុំហើយបើយល់ពីនាងខ្ញុំនិងយល់ពីតម្លៃនៃសិល្បៈ ជាចុងក្រោយនឹងខ្ញុំសូមអរគុណបាទនឹងសូមជូនពរពុកម៉ែបងប្អូននិងអ្នកគ្រប់គ្រងរបស់នាងខ្ញុំបាទទាំងអស់គ្នាជួបតែសេចក្តីសុខសុភមង្គលនិងជៀសងាយពីជំងឺ Covid ទាំងអស់គ្នា